ចង់បីប្រការនេះ
តនិកោដែលកើតមកក្នុងត្រីគូឲ្យស្គើការកោះត្រូវមុនបាទទៅបងបាទទៅគ្រប់ស្រប់ទាំងអស់នេះសេវិសាទៅសូ
េតលើកមកដល់ព្រះសង្ឃពុទ្ធព្រះនាមកោសកកោតំយើងនេះពុប្រែកយ៉ាងឡើយនាំគ្នាទៅសួរព្រះអង្គព្រមត្រាស់ថាចាំមើលពេលណាដែលព្រះបាទពុំពិសាជាញាតិប្រពន្ធនាងទាំងឡាយព្រមឲ្យនៅអាណាចក្រអាគួរនេះនាំញាតិអាឲ្យអំរេចព្រមនាងទាំងឡាយនឹងបាននៅអាណាក្នុងពេលនោះលោកព្រះបាទគង់វិសាបានថ្វាយទៀនជាដំបូងហើយមិនបានសាយពលអើឲ្យពួកញាតិអោត្រាប់ត្រាប់តែពួកប្រែជាញាតិទាំងឡាយលោកគង់ត្រៃត្រូវហើយអើងកងក្នុងរាត្រីនោះព្រះបាទពុំពិសាស្ដាច់យាងទៅវត្តទៅកាន់វត្តពេលរវល់ហើយបានទូព្រះសង្ឃពុទ្ធព្រះអង្គទ្រង់ត្រាស់ថាពូប្រែជាញាតិរបស់ព្រះអង្គនឹងគ្នាយំត្រៃរោគអាហារព្រះព្រោះពូប្រែទាំងនោះត្រូវបានអាហារបរិភោគក្នុងសាសនាតថាគតនេះហើយប៉ុន្តែព្រះរាជាស្ដេចបានធ្វើបុណ្យទានហើយមានបានផ្សាយផលទៅឲ្យពូប្រែនោះចេះតែជុំត្រែកបែបនេះលើដល់ព្រះរាជាបានដឹងហេតុដូច្នោះហើយក៏បានចែកចាត់ចែងធ្វើបុណ្យទានម្ដងទៀតមានបាយកំលីសំពត់ខាងខាងបែកជាដើមដោយព្រះសង្ឃពទាប្រទានព្រះអង្គក៏អនុមោទកនាដោយទីរកចូលត្រាច់អើត្រាច់ហើយក៏ពូប្រែតនឹកទាំងនោះបានទទួលផលក្នុងពេលនោះហើយក៏បានទៅកើតក្នុងទឹកវិមានជាឋានប្រភពដោយសុខភាពវិញរៀងដរាបទៅឬអនឡេតជាដើមហើយដែលលើកយកមកបញ្ចាំកំភ្លឺឲ្យឃើញអំពីបុណ្យជុំបិណ្ឌម្យ៉ាងទីដែលងំលាកាន់បិណ្ឌមុនថ្ងៃជុំចំនួនកន្លះខែនោះជាតិគំលីងមានតាំងពីពុទ្ធសម័យប
មកប៉ុន្តែខ្ញុំលឿនពុទ្ធកាលពុទ្ធបរិស័ទនឹងគ្នាកាន់បែនចំក្នុងនោះអនរងបច្ច័យ4ដល់ព្រះស្វងមានព្រះពុទ្ធទៀតប្រទានចំនួន3ខែគេចាប់តាំង1ប្រែតែមានបាបកម្មស្ងួនក្រៅពីប្រែទាំង3គូនេះមិនអាចនៅទទួលផលដែលគូមានគូទៅទៅឲ្យបានឡើងប្រយ៉ាងទីបំជុំវិញក្នុងកាន់បែននេះបើតាមគូអ្នកអាចអាចារ្យជំនឿពុទ្ធកាច្រើនយល់ថាបើជាបើបងនេះព្រោះមានរឿងយ៉ាងនេះពីខាងនៃតកាមុនមុនទេមុនមុនមកខ្លះថាបើតាមអំពីបាទគង់ពិសាវិរឿងព្រានស្លាប់ទៅកាន់ជាប្រែតស៊ីបតាត្របែកត្រីពីរឿងព្រះមហាមុគលៀនទៅសំសាក់សំសាក់លាឋាននោះនោះក្រែកនំខាងសູ້ក៏គូនោះក្រែកតាមមកញាតសំដានកូនចៅឲ្យធ្វើបុណ្យបញ្ជូនទៅឲ្យក្នុងរឿងព្រះទៅខាងនោះក្រែកទទួលបន្តនោះក្រែកមកប្រាប់ញាតសំដានរបស់ប្រែតទៀងនោះជាដើមអាស្រ័យហេតុនេះទៅទុំលឿនគ្នាកំណត់កាន់បែន2ថ្ងៃ100ខែពាក់ព័ន្ធដល់ថ្ងៃ1500ខែជុំបាក់ខែជុំបង្ហើយនេះជាទំនៀមទំលាប់មួយរបស់អះរិទ្ធជួនខ្មែរហើយរឿងជុំបែនកាន់បែននេះបើនិយាយឲ្យសមហេតុផលវិសវិសេសជាទៀងនេះទៅទីតាមគំនួនពុទ្ធបរិស័ទតែបានធ្វើក្នុងពុទ្ធសាសន៍ថ្មីនោះមិនកំណត់ធ្វើទៅកាន់ធ្វើខ្លាំងធ្វើនៅថ្ងៃ100ខែ
ុំបានតែក្នុងក្រាញ់ហើយដូច្នេះទេពុទ្ធបរិស័ទគុំលឿនលោកចាប់កាន់ពេញតាំងពីថ្ងៃចូលរូបាដល់ទៅដល់នឹងថ្ងៃចេញវស្សាអើថប់កាន់ពេញនោះមិនមែនប្រពេនតែកង្ហាននឹងភេសជ្ជៈដោយសម័យនេះទេគឺគុំនុកគំរងបច្ច័យទាំងគូនមានតត្រៃជីវសំស្ទីសេនាសេនាប្រកេនពិភុសំដែលគួងចាំវសាចិត្តស្រុកគូនរបស់ខ្លួនអីខែក្នុងអពពីព្រោះគាត់មានរឿងរាវព្រះសម្ពុទ្ធនឹងពិភុសំអង្គចាំវសាគួងចាំវសាហើយមានពុទ្ធបរិស័ទគុំនុគំរងបច្ច័យគូនទាំងមួយអង្គមួយត្រៃមាសនេះជាដើមអាចត្រឹមត្រង់តែអស់ទៀតបាត់ធឿនាប៉ុណ្ណោះព្រោះក្នុងចំនួនពុទ្ធកាមានទៀតថាកាន់បិណ្ឌដល់សប្ដាហ៍នេះទេមានកាន់មានតែពាក្យថាកវិបវិរណាបច្ច័យគូនឬគុំនុកគំរងបច្ច័យគូនដូច្នេះវិញបន់ជុំបិណ្ឌនេះមាននៃ3យ៉ាងគឺ1ធ្វើឧបឧទិសកុសលកុសលចំពោះមេត្តាបុគ្គលមានមេត្តាបិតាញាតិការញាតិតិការទាំង7សំដានដែលចែកឋានទៅកាន់បាត់ប្រឡោកហើយគោះទៅកាត់កើតនៅទីណាកើតជាអ្វីក៏ដោយខ្លះយល់ច្រឡំដោយចំពោះថាឧទ្ទិសទាំងអស់ទាំងទៅឲ្យពួកប្រែតជាឧបាសពេកពេកជាសត្វមកពីយល់នៃមិនបញ្ចាមិនស្បានលឿនអំពីគាត់ថាពេតាឬប្រែតច្រើនលើកយករឿងសត្វប្រែតមកធ្វើជាប
្រឧបបន្ទនេះពាក្យថាបេតាជាភាសាបាលីសំសំសក្កិតថាប្រែខ្មែរអានប្រែជាសេចក្តីថាលៀកទៅកាន់កបរលោកឬលៀកណែធ្វើមរណកាលទៅកាន់បរលោកប្រើជាលៀងសំដៅយកសត្វប្រែក្នុងអបាយទៅគុំប្រើជាគុណលៀងសំដៅយកមនុស្សដែលស្លាប់ទៅហើយគោកូនដៅគោដៅរបស់មិនខ្ញុំបែននេះមិនចំពោះអែធ្វើអបិចអូទៅផលហើយសត្វប្រែនរក់នោះទេគឺអូទៅសំសំដៅទៅបេតបេតផលគេមានតកាលឹងអងមានមានតាបេតាជាដើមតែស្មាត់ទៅហើយទោះទៅកើតជាវើកើតជាអ្វីក៏ទៅបើកើតជាប្រែងូរក់ទេចាក់ទេចាក់អសុរកាយអអពោឲ្យបានរួចរំដោះតាំងពីបានសុខចម្រើនឡើងបើទៅកើតជាមនុស្សជាទេវតាសូមឲ្យមានយកចិត្តចោចៃសេរីសុស្ដីខោមសុខចម្រើនក្រៅថ្ងៃទីទៅទីពីធ្វើដំបីឲ្យបានខោមសុខចម្រើនសេរីសុស្ដីតែតើខលទៀនដល់ខ្លួនបីធ្វើដើម្បីបង្កើតសាមគ្គីធឿរបស់ជាជាតិទៅមានកំណត់ថ្ងៃខែពេលវេលាក្នុងទៀនវត្ថុមានគុំនំ
អំពងជាដើមផ្លែផ្លែជាងទៀងទៀងហនហើយស្រស់ស្រស់ភ្លៀធ្វើដោយដោយភ្លៀមានសល់ម្លៀកទូទៅចេញទៀងចេញតាំងព្រះរាជាអាណាអាណាចក្របានជាក្នុងពីពីជុំវិញនេះប្រយជាពលរដ្ឋទាំងប្រទេសនឹងគ្នាធ្វើនំអមដោយដោយគ្នាយ៉ាងនេះតាមតាមគីអំអើយគឺយូរជុំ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 ខូចព្រោះក្នុងវត្តមួយមួយមិនលាយកទៅប្រកពេលព្រះស្វាមមានចំនួនច្រើនប្រមាណពីគូអតិគូសាមណេរមិនអាចឆាន់ឲ្យអស់ក្នុងថ្ងៃនោះបានគូវត្តវាជាវត្តតាតនេះគំរើព្រះផងអាចខាងអើទុកដាក់ប្រកែងទៀងបានយូរដរាបងបងអើខ្ញុំអូទៅទៅវិញតាប់ទៅទៀតតាប់មិនមកណាដល់មកជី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 ហើយគុំមេហើយខ្ញុំកំពុងតាមទៅក្នុងអរឡងជាព្រះដែលសូមមកនំកូននំមកអំពីរំលឹកដល់ដូនីរៀងអ៊ុនីយ៉ាទៀងទៀងអីតែទៀងព្រះបច្ច័កទូកៀកកំមុខកើតនោះនោះលោកតាមអាស្មាព្រះមហាលោកហើយ
បុនហេតអោអនតៃអាលីសុងបិនកាន់កាពីយទុកហាបើដល់ថ្ងៃជុំបិនកូនចៅញាតញាតសំដានគ្រប់គាត់មេត្តាបុគ្គលគឺញាតស្មាត់អើមិនបានទៅធ្វើបុណ្យគុំទេហេតុបេតាបុគ្គលនោះតែងដើរសាបសើបអង្គេរកកូនចៅញាតិសំដានគ្រប់5 2ពួតហើយមិនឃើញតែងតាកន្តាសាឲ្យហិនហើយក្លោកតាទីលៀបអន្តរាយមានលើឆេះទៀតអង្គតអស់បាញ់ទៀតដើមបើរកអើយញៀនអន្តានអ៊ូអ៊ូកូនចៅបានទៅគាត់ធ្វើបំគុំវិញហើយតែងឲ្យពោជ័យឲ្យរកស៊ីកើតមានត្រជាក់ត្រជុំមានសិរីសុស្ដីអាយុយឺនយូរដល់ទៅបបរលោកក៏បានកើតជាដាច់ចាក់500ជាតិជាដាច់បន់ទួបបន់ទួបមក500ជាតិជាសិថ្វីជាអេបាក់មន្ត្រី500ជាតិជាអ្នកប្រាជ្ញបញ្ញាវ័យ500ជាតិជាអ្នកមិនដែលស្គាល់ក្រស្មាត់គាត់លៀន500ជាតិនឹងកើតបានជាទេវតា500ជាតិនឹងកើតបានជាទេវតាសោយសុខត្រកក្នុងទឹកសំត្រួតសម្បត្តិជាយូរអង្វែងដល់រាដល់ព្រះនេះលោកវាជាទីអង្វែងសាកអវសានការសុំដែងវែងញែកមកអំពីបុណ្យជុំបិណ្ឌបុណ្យនេះក៏សុំមកសុំការពេលពេ
និងបញ្ចុះខ្សែគុំនេះនិងបញ្ចុះគឺអេសនាអត្មាទៀតសូមលើកយកនៅគុំជុំកាន់តែកើតឡើងក្នុងពេលនេះគុកចំពោះឧបការីគុណយ៉ាងឡើយរូបត់ក៏លោកតែគុំលោកអាចគុំលាយខាន់ទៅកាន់លោកខាងលោកហើយលោកកែក្រែងជូនជាគឿតលៀតមានសត្វទេអារម្មណ៍បានទៅកើតក្នុងទីដងហោកទៀបគុំរោគតាមគុំនោរបស់គឿតក៏សូមឲ្យអុសុនដែលនេះតែនេះទៅទូទុយត្របីបកបនមៀកនងវិញខាន់វិញ្ញាណខាន់នៃលោកដ៏មានគុណជាងនោះអោយបានកើតចាប់កំណើតកើតក្នុងដ៏គួងគួរសំតាំងប្រាថ្នានឹងអស់លោកដែលមានជីវិតរស់នៅសព្វថ្ងៃនេះសូមអោយមានប្រកបជោគប្រទៀតតែនឹងសេចក្តីសុខចម្រើនកើតសម្បត្តិគ្រប់ប្រការសម្បត្តិមនុស្សលោកទេវតានិងព្រះនិទានជាទីអវសានក៏បីឃ្លៀនអង្គុបីខ្លាយទៅជាវាការាក់ដល់ទីឡើយតាមសំដែងគឺទេសនាមកប៉ុណ្ណេះក៏សន្មតថាជាប់ដោយសំសំខែប៉ុណ្ណេះអេវ៉ាំងរកច្បាស់នេះអេវ៉ាំងច្បាស់នេះនៅខ្ចីអញ្ចឹងហើយអ៊ំនិងរឿងនេះទៀតណាអើយ
ាធ្វើជាម្ចាស់ត្រង់ត្រាំប្រទៀនណាធូបច្បងច្បាំងតាមប៉ុនទីការព្រៀងខ្ញុំប្រសើរញ៉ាំអើយស្ដាយគ្រប់មក
ើញលើយព្រះហើយព្រះករណាសូមសាធុកាអើយចាប់សត្វញ៉ាំមហាប្តីអត់ខ្ញុំទៀងធូអើយកូនប្រណំលើកឡើងបង្គំគុណកែបីព្រះពុទ្ធព្រះធម៌ព្រះសង្ឃថ្លៃសូមមានសារាយអើយសូមប្រាថ្នាខ្ញុំសូមថ្វាយអើយដំទាំងឡាយក្រែងស្គមដោយតាំងហើយវាជាចិត្តខ្ញុំក្រើកគ្រៀតណាអើយសន្តានណាដូចមានវាថាអើយសត្រាមយសាធុសាធុសូមអនុមោទនាលោកមាតុបបាអត្តមង្គលណវន្តេហង្វាចបានសំករតតមង្គលតេយោកាលិតោតោសោពុទ្ធោកម្មតោតានញាមង្គលអត្តមង្គលណវន្តេហង្វាមកលោកយើងជួយមកតែបានគិតមកហើយមកទៅគេមកទៅណាយូរណាស់ក្រុមទៅពេលតាមយ៉ាងនេះមកទៅបច្ច័យតែណាមកទៅលោកគេបាទបច្ច័យពូជាប្រធានទេណាគុំអន្លងត្រៃបាយកដោតព្រមទាំងលោកតាលោកយាយក្មួយចៅអាដែលបានចូលរួមតាមគីក្នុងពេលបែនចូលខែ8ក្រុងខែ9នេះក៏ទុំបានចំនួន124,000រៀលទុំអនុមោទនាទ្រង់ប្រកបណាជាបច្ច័យគូនចៃវរៈកណបាទេណាសនៈលានវិទ្យាទ្រង់ព្រះអង្គនិមន្តប្រើប្រាស់តាមពុទ្ធានុញ្ញាតតាមការគូបង្រៀនព្រះអង្គអនិច្ចាវតសង្ខារាឧបាទវិជ្ជាធម្មនោឧបាចកៈរញ្ញកន្តិសង្ឃោបសម្មាបក
វនិចោវតសង្ខារាឧបាទអវិជ្ជធម្មនោឧបាចិត្តវានិរន្តរន្តទេសង្ឃោបសម្មាទកោនិចោវតសង្ខារាឧបាទអវិជ្ជធម្មនោឧបាចិត្តវានិរន្តរន្តទេសង្ឃោបសម្មាទកោជាតោពោធិយមោលតកានន្តន្តិវត្តនោហេវង្វង្វិជ្ជោហោវិជ្ជោទិយមៀអលែអបរាជិពលឡង្កេតៃតៃកតវិបោករេអគតេកេតំពោធិញ្ញមង្គលបាតោបុណោទុតិសមិយកតំជុមៀកលៀងអកបតំមោតតំណោសមហោតោយុតិយោទិយមព្រមចារៃគតតិយអនន្តយកម្មញ្ញាចាកម្មកតិយកម្មកតិយកម្មនោកម្មំអលៃទេកកតិយកម្មកតិយកម្មិកតផលលបន្តតេកតិយកម្មយកាវរវហាបរៈបរៈរន្តសង្កេរៈកេបមេវេតោកណ្ណកតានំអបកាកតេចតំបច្ចតំគមេអង្គេបមេសមេចតុសាពេបរៈតិសង្កបច្ចន្តោបានអាគុតាគុតាគុតអន្តោតាភៀងទោមៀងកិលៀងទោមៀងខ្វាន់គឺសេចក្តីចម្រើនក្រោកយ៉ាងចូលមៀងតាមៀរៈខន្តោសាបតេវតាទេវតាទាំងពួងទាំងឡាយសាយាវេនៈហើយអានុភិបនៃព្រះសង្ឃទាំងពួងសាភិហានតតរំតរំសោសេរីទុសេរីចូលមៀនអានៈហើយបានត្រពពេលកំបីមៀនកម្មណៃហើយទៀតខ្ញុំតាមសំអាតសំអាងអាកាយវាចាសំសោកសោកពីដល់ខាត្រង់អត្រង់ហាបុលគឺណាត់ពីត្រកាន់ត្រកៀកុំឲ្យខ្ញុំព្រាពីសាញ្ញពីអញកុំនេះខ្ញុំកាកុំណាត់ខ្ញុំមានអ្នកបើជាស្ីរនបាតានត្រៃត្រាសូមជូនអ្នកបើកុំខ្វល់ទៅតាមេត្តាបៃតាគុណគ្រូអរិយាឯកាគុញាទេតាប្រំទេសំបាទីដនទីតារស់នៅត្រីណាលោកនិកាចៃតាសូមជូនមេផលកោសកកាសូមសុខចិត្តសាន្ត
ពោសំចម្រើនពោញោមញាតការសម្ដែងប្រធរទេសនាដោយកូនលេនវត្តស្លែងព្រោះក្នុងទីរាមវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបអូនីវេនបិនទី8ព្រោះមិនតន់ឆ្លងដល់ឡើយទេតរតែរាប់បាតដល់ឆ្លងពេលថ្ងៃត្រង់បានដល់វេនទី9ព្រោះចឹងវេននេះគឺជាការរួមសាមគ្គីគ្នារវាងពុទ្ធបរិស័ទទូទាំងភូមិស្វាយតដោកភូមិមលួងរស័យឃុំមលួងសំណស្រុកជីក្រាញ់ខេត្តសៀមរាបហើយនឹងអាត្មាភាពបានដឹកនាំសភាជ្រះថ្លាញាតិញោមពីក្រៅប្រទេសមានឧបាសិកាអ៊ីបឆៃហុងឧបាសិកាអ៊ីបឆៃហុងពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកពរញោមមានសភាជ្រះថ្លា300ដុល្លារកាន់វេនបិណ្ឌមួយវេនដើម្បីឧទ្ទិសបុណ្យកុសលផ្សព្វផ្សាយដល់បពការីជនទាំងឡាយមានមេត្តាបិតាញាតិការទាំង7សម្ដានដែលបានចែកឋានរំលែកឋានទៅកាន់បរលោកខាងមុខពរសមរੂចាក់ទុកគឺមានលោកឪពុកឧបាសកអ៊ីបជូអ្នកម្ដាយឧបាសិកាតាំងបួយហួយនឹងកូនស្រីឡាំបូឡាតឡាំបូឡាវីកូនប្រុសឡាំចន្ទរាឡាំភីរ៉ូក៏ឡាំភីរ៉ូព្រមទញាតិការទាំង7សម្ដានហើយដោយឡែកក៏លោកប្រាក់សរំក៏លោកប្រាក់សរំនិងអ្នកស្រីនដានីអ្នកស្រីនដានីពីញូសាឡិនក៏បានចូលបន50ដុល្លារក្នុងការកាន់វេនបិណ្ឌទី8ទី9នេះផងដែរចរន្តពោពោសំជួនអ្នកជួនផលកសលផលបុណ្យអាយុវណ្ណៈសុខៈពលៈការមានដល់លោកនេះជាពុទ្ធបរិស័ទទាំងឡាយសូមបានសុខសប្បាយសព្វកាលសព្វវេលាសូមអនុមោទនា